ល្បែងបញ្ចូលមាន់ពីកន្លែងដាច់ដោយឡែកពីគ្នានៅក្នុងឃុំទៀនកម្មនិងឃុំជប់វ៉ារីសង្ស័យជាឆ្នាំងបាយរបស់អស់លោកអាជ្ញាធរនិងសមាជិកនៅស្រុកប្រណិតព្រះយោងតាមសេចក្តីរាយការណ៍ពីប្រជាប្រដ្ឋបានឲ្យដឹងថាល្បែងស៊ីសងបញ្ចូលមាន់ពីកន្លែងដាច់ដោយឡែកពីគ្នាមួយកន្លែងស្ថិតនៅក្នុងភូមិទៀនកម្មខាងជើងក្នុងឃុំទៀនកម្មស្រុកប្រណិតព្រះនិងមួយកន្លែងទៀតនៅក្នុងដីឡូចំការមួយកន្លែងរបស់ឃុំជប់វ៉ាស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យកំពុងបើកដំណើរការយ៉ាងរលូននៅទីបំផុតក្រុមអ្នកញៀនល្បែងហាក់គ្មានញញើតនឹងទស្សនបន្តិចណាតលសោះអាជ្ញាធរនិងសមាជិកស្រុកប្រណិតព្រះហាក់បីដូចជារក្សាភាពស្ងៀមស្ងាត់គឺនឹងបទបញ្ជារបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាស្ដីពីការទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសល្បែងស៊ីសងទូទាំងរាជធានីខេត្តសូមរំលឹកផងដែរថាកន្លងទៅថ្មីនេះសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានចេញបទបញ្ជាដាច់ណាត់មួយឲ្យអភិបាលរាជធានីខេត្តទាំង25ខេត្តក្រុងត្រូវបិទទីតាំងបនលបែងស៊ីសងគ្រប់ប្រភេទទាំងអស់ឲ្យខាងតែបានសម្ដេចបានបញ្ជាក់យ៉ាងច្បាស់ថាអាជ្ញាធរស្រុកក្រុងខេត្តណាដែលមិនទប់ស្កាត់និងមិនបង្ក្រាបរាល់បទល្មើសល្បែងស៊ីសងនៅក្នុងមូលដ្ឋានរបស់ខ្លួននោះទេអាជ្ញាធរនោះនិងសមាជិកទាំងនោះនឹងត្រូវប្រឈមនឹងការបាត់តំណែងទៀតផងប្រភពពីមហាជននៅក្នុងស្រុកប្រណិតព្រះបានឲ្យដឹងថាក្រុមអ្នកញៀនល្បែងតែងតែទៅគុំគ្នាចូលលេងល្បែងស៊ីសងបញ្ជូលមាន់នៅចំណុចខាងលើនេះដោយគ្មានញញើតនឹងទស្សនបន្តិចណាតតែសោះក្នុងនោះអាជ្ញាធរនិងសមាជិកស្រុកប្រណិតព្រះហាក់នាំគ្នារក្សាភាពស្ងៀមស្ងាត់គឺនឹងបទបញ្ជារបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតដោយមហាជនបានដាក់ការសង្ស័យថាទីតាំងល្បែងស៊ីសងជុលមាន់ពីឃុំក្នុងនោះទី1មានឃុំទៀនកម្មនិងទី2ឃុំជប់វ៉ារីខាងលើនេះអាចជាឆ្នាំងបាយរបស់អាជ្ញាធរនិងសមាជិកក្នុងស្រុកប្រណិតព្រះក៏មិនដែរពាក់ព័ន្ធនឹងករណីល្បែងស៊ីសងបញ្ជូលមាន់ទាំងពីរឃុំនៅខាងលើនេះមហាជនបានសំណូមពរដល់លោកអ៊ុំរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យជាពិសេសលោកឧត្តមសេនីយ៍ទូសិទ្ធឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យសូមមេត្តាជួយត្រួតពិនិត្យនិងចាត់វិធានការបង្ក្រាបល្បែងស៊ីសងខាងលើនេះដើម្បីអនុវត្តទៅតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតស្ដីពីការបង្ក្រាបរាល់បទល្មើសល្បែងស៊ីសងនៅក្នុងមូលដ្ឋានរបស់ខ្លួន